ជំរាបសួរបង បាទជំរាបសួរ OK វគ្គបន្ទាប់យើង ជំរាបសួរបងខ្ញុំឈ្មោះចឹងសុកហេងថ្ងៃនេះខ្ញុំមករត់នៅកម្មវិធី GRC ចម្ងាយ10គីឡូចំនួនពេលវេលាគឺ46នាទីថ្ងៃហ្នឹងមានអារម្មណ៍ថាសប្បាយចិត្តយ៉ាងខ្លាំងដែលឃើញមនុស្សគ្នាចូលរួមច្រើនណាស់ហើយសូមផ្ញើសារជូនពរដល់បងប្អូនដែលទុំចាប់ដើមរត់និងមានបំណងចង់រត់គឺដើម្បីសុខភាពនិងជៀសវាងពីការសាច់គ្រឿងញៀននិងគ្រឿងស្រវឹងដើម្បីសុខភាពល្អដល់អ្នកគ្នាបាទសូមអរគុណ ហើយកន្លែងក៏ បាទជំរាបសួរខ្ញុំបាទឈ្មោះជឹមរាវីខ្ញុំបាទជាអ្នកដែលចូលចិត្តរត់ម្នាក់ដែរហើយថ្ងៃនេះខ្ញុំមានអារម្មណ៍ថាសប្បាយរីករាយដែលអ្នកដែលចូលរួមកម្មវិធី GRC ឃើញមកចូលរួមច្រើនអញ្ចឹងសម្រាប់ចំណាប់អារម្មណ៍ថ្ងៃនេះបងប្អូនណាដែលអត់ទាន់បានចូលរួមរត់សូមចាប់ផ្ដើមរត់យើងនឹងទីមួយថែរក្សាសុខភាពយើងផងហើយយើងចូលរួមក្នុងកម្មវិធី Charity ក្នុងសង្គមផង ហើយខ្ញុំបានរត់មកដល់ពេលនេះរយៈពេលមួយឆ្នាំជាងជិត2ឆ្នាំហើយឃើញថាខ្ញុំកើនពី pace 4ជាងអញ្ចឹងថ្ងៃនេះមានចំណាប់អារម្មណ៍តែប៉ុណ្ណេះសូមអរគុណជំរាបលា នេះបាទ pacer ខាងមុខ pacer ខាងមុខ យើងបាទហ្នឹងយើងបាទ